ត្រៀមណាយើងអនុវត្តក្បាច់ឈានអង្គនេះសិនចង្វាក់កន្ត្រឹមណាបាទចង្វាក់កន្ត្រឹមគឺមានចង្វាក់4ណាទី1យើងឈានយើងណាជើងស្ដាំ2ឈានជើងឆ្វេង3ថយជើងស្ដាំ4គោះជើងឆ្វេង4ជើងឆ្វេងណា1ឡើងវិញជើងឆ្វេងដែរ1 2 3 4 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 1 2 3 4បងទាំងអស់គ្នា4 ចង្កេះអត់ទៅសោះបាទ ចកែនឹងឆ្កងឲ្យទន់ណា1 2 3 4 1 2 3 4 ទៅដៃទៅដៃ អូខេបាទចូលជួយមកដល់វិញត្រង់ចាំបន្តទៀតយើងទៅយ៉ាងដៃយ៉ាងជើងណាទី1យើងឈានជើងស្ដាំដៃស្ដាំជីពីក្រោមដៃឆ្វេងនៅលើ ឈានណាមិនទៅពីគុំឈានណា អានេះគឺយើងរាប់ដៃខ្ពស់ដល់ពិតទៅអាឡាំលាវវា យកដៃទៀត រាប់ដៃទៀតតែយើងរាប់ដៃខ្ពស់ទៅណាតោះ ដាក់ពុកចង់ដៃទៅក្រោយហ្នឹងក្រោយនេះចង់ដៃទៅខាងណាដៃមកខាងទៅក្រោយ ទៅមុខមិនមិនគឺវាទៅខាងនេះអាហ្នឹងមួយណា1 2 3 4 1 2 3 4 1 2 3 4 1 2 3